សេចក្តីរាយការណ៍បានឲ្យដឹងថាប្រធានាធិបតីបារាំងលោកអេម៉ានូអែលម៉ាក្រុងនឹងធ្វើដំណើរទស្សនកិច្ចទៅកាន់ប្រទេសអាល្លឺម៉ង់នៅខែឧសភាក្រោយនេះដើម្បីផ្តោតលើសាមគ្គីភាពសហភាពអឺរ៉ុបតាមរយៈទស្សនកិច្ចនេះវាក៏អាចជាសញ្ញាមួយចង់បញ្ជាក់ប្រាប់ថាទំនាក់ទំនងរវាងប្រទេសទាំងពីរនៅតែរឹងមាំបើទោះបីជាមានសេចក្តីរាយការណ៍ពីការខ្វែងគំនិតគ្នារវាងមេដឹកនាំនៃប្រទេសទាំងពីរនាពេលកន្លងមកជុំវិញសង្គ្រាមនៅអ៊ុយក្រែនក៏ដោយប្រធានាធិបតីបារាំងលោកអេម៉ានូអែលម៉ាក្រុងនឹងធ្វើទស្សនកិច្ចទៅកាន់ប្រទេសអាល្លឺម៉ង់នៅខែឧសភាក្រោយនេះហើយនឹងចំណាយពេលជាច្រើនថ្ងៃលើសពីការគ្រោងទុកជាមួយអធិការបតីអាល្លឺម៉ង់លោកអូឡាប់សូលក្នុងសញ្ញាមួយបង្ហាញថាមេដឹកនាំទាំងពីរកំពុងព្យាយាមស្វែងរកសមគ្គីភាពបន្ថែមនៅក្នុងសហភាពអឺរ៉ុបនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters ប្រភពមិនបញ្ចេញអត្តសញ្ញាណបានប្រាប់ Reuters ថាដំណើរទស្សនកិច្ចរបស់លោកម៉ាក្រុងអាចនឹងធ្វើឡើងពីថ្ងៃទី26ដល់ថ្ងៃទី28ខែឧសភាហើយបន្ទាប់ពីនោះក៏អាចនឹងមានដំណើរទស្សនកិច្ចមួយផ្សេងទៀតទៅកាន់ប្រទេសអាល្លឺម៉ង់នៅខែមិថុនាផងដែរតាមរយៈទស្សនកិច្ចនេះដែរវាអាចជាសញ្ញាមួយចង់បញ្ជាក់ថាទំនាក់ទំនងរវាងបារាំងនិងអាល្លឺម៉ង់នៅតែមានភាពរឹងមាំបើទោះបីជាមានសេចក្តីរាយការណ៍ពីការខ្វែងគំនិតគ្នារវាងមេដឹកនាំនៃប្រទេសទាំងពីរនាពេលកន្លងមកជុំវិញសង្គ្រាមនៅអ៊ុយក្រែនក៏ដោយក៏បញ្ជាក់ថាបច្ចុប្បន្នលោកម៉ាក្រុងកំពុងរងសម្ពាធយ៉ាងខ្លាំងនៅក្នុងស្រុកដោយសារតែគណៈបករបស់លោកមិនមានសម្លេងត្រប់ភីច្រើននៅក្នុងសភាជាតិនោះទេចំពោះមុខការព្យាករថាគណៈបក្សស្ដាំនិយមជ្រុលអាចនឹងធ្វើបានល្អនៅក្នុងការបោះឆ្នោតរបស់សហភាពអឺរ៉ុបនៅដើមខែមិថុនាខាងមុខបរិយមេកុងឡែនបង់ប្រចាំខែចាប់ពី400ដុល្លារឡើងទៅបរិយមេកុងឡែនផ្ដើមជីវិតរីករាយនិងជោគជ័យនៅទីនេះ